មិនសូវគេរកស្មូលជ្រួលលក់អ่ะមិនដើមគ្នាស្មូលកូនណាកូនកូនទូចទូចប៉ិនប៉ិនមេហ្នឹងវាត្រូវជាងមេហ្នឹងបាទហ្នឹងនោះប៉ិនប៉ិនអស់នោះបាទនោះថ្លៃបានស្មូលថ្លៃបន្តិចពួកកពតគេហ្នឹងត្រូវការតែស្ទាវលក់ទៅកពតមេគេវាឡើងបានជាងមុនបន្តិចឥឡូវហ្នឹងវាកាលមុនអូអាពីនេះចឹងចឹងសិតតែ1លានជាង2លានអស់ឥឡូវខ្ញុំទិញគេមក2លាន5ពីរហ្នឹងពី2 2លាន5 2លាន5មួយមួយឥឡូវវាឡើងបន្តិចភូមិថ្នោតពូជពីតលេមកបាទគោវាល្អល្អតលេដូចមានហ្នឹងអូជាប់ថ្នាក់ហ្នឹងខុសគ្នាខុសគ្នាច្រើនដែរអូនណាឥឡូវវាត្រូវគោគោថោកបន្តិចទៅអាមាសក៏គេឡើងថ្លៃយើងចាំខណៈបានដាក់អាចដាក់ស្រែបានអីហ្នឹងហើយលក់បាននេះឯងតិចតួចហ្នឹងបើថាកូនទូចទូចឲ្យចេះហ្នឹងបាន80ម៉ឺនបានណាកូននៅអឹមហ្នឹង80ម៉ឺនអីបានហើយបាទប៉ុណ្ណឹង80ទេឥឡូវហ្នឹងវាស្រួលដល់ស្មូលបើមេមិនសូវមេមិនសូវគេរកស្មូលជ្រួលលក់អ่ะមិនដើមគ្នាស្មូលកូនណាកូនកូនទូចទូចប៉ិនប៉ិនមេហ្នឹងវាត្រូវជាងមេហ្នឹងបាទហ្នឹងនោះប៉ិនប៉ិនអស់នោះបាទនោះថ្លៃបានស្មូលថ្លៃបន្តិចពួកកពតគេហ្នឹងត្រូវការតែស្ទាវលក់ទៅកពតមេគេមិនសូវទិញយកទៅចិញ្ចឹមកពតហ្នឹងយកទៅចិញ្ចឹមពតពួកពតមកច្រើនឡើងមកទិញហើយមានស្មូលដើមគ្នាចេញចូលចេញចូលមកថាមេអត់អត់សូវខ្ញុំលក់ដែរកាលមុនស្មូលអត់ទិញមេពីរនេះមកជាប់មេ3ហ្នឹងមេនោះមួយនេះពីរហ្នឹងស្រួលលក់លក់បានថ្លៃបន្តិចហ្នឹងហើយគេព្រោះគេត្រូវការច្រើនជាជនពួកអ្នកចិញ្ចឹមហ្នឹងគេត្រូវការស្មូលច្រើនពួកពតហ្នឹងយកទៅចិញ្ចឹមឲ្យធំធំហ្មងពួកហ្នឹងហើយមិនស្រួលគឺគ្រាវអីចឹងបាទបើវាបានផ្លូវ5បើគេនេះឡើងកមកអីឡើងកអាកហ្នឹងវាឡើងច្រើនណាអានេះកហ្នឹងវាឡើងដូចផ្លូវមួយទៀតចឹងណាហ្នឹងហើយចុះបើវាលេងឡើងទុកឲ្យណែននោះឡើងកវាធំមកអាហ្នឹងគេហៅផ្លូវ5អាគោឡើងកចឹងបានគេចូលចិត្តទិញហ្នឹងខ្ញុំចាំតាំង79មកនោះចាំតកោនោះរស់ស៊ីរស់អង្គោនោះចាំឲ្យលក់ចំណេញលក់ទៀតទៅទិញគេមកទិញមកចំណេញបានលក់ទៀតទៅអត់ទេស្មៅដើរច្រូតតាមភ្លឺស្រែតាមវាលអង្ការអង្ការមួយជួលគេជួលស្មៅអង្ការស្មៅគេឲ្យគេ100000អញ្ចឹងមកសាយើងដាំស្មៅស្មៅដុះសាប់នៅហ្នឹងហ្មងបាទបើទូចដែរអង្ការហ្នឹងគេអត់គោគេជួលឲ្យយើងស៊ីមិនគ្រាន់ទេដល់យើងដើរច្រូតតាមវាលស្រែខ្លះភ្លឺស្រែប៉ុន្តែឡូវមកខ្វះអីអូនអូនធំធំជង្គង់តាមភ្លឺហ្នឹងមកច្បោគោវាតិចអ្នកណាចាំចាំអ្នកណាអត់អត់ទៅមិនដូចមុនទេមុនគ្រប់ផ្ទះទាំងអស់មុនគ្រប់ផ្ទះគោចាំគោទឹមហងគោមេហងឥឡូវមានតែមេហើយមេហ្នឹងមានដោយផ្ទះទៀត។